បាទសូមស្វាគមន៍រីករាយមកកាន់ឆ្នែលមរៀមយូររបស់ខ្ញុំបាទថ្ងៃនេះក៏សូមធ្វើការលើកយកបាទនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាប្លែកខ្លាំងខាត់សុខីមលេងខ្លួនបែបនេះក្មេងជាងមុនឆ្ងាយបាទបងប្អូនបងប្អូនប្រិយមិត្តអរគ្នាសូមជួយជសៀបាទម្នាក់មួយ Subscribe ពីជានឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្នាប់ដោយតទៅនេះកាលពីប៉ុន្មានម៉ោងមុននេះនៅលើគណនី Facebook ជាផ្លូវការរបស់តារាស្រីពហុជំនាញរៀងខាត់សុខីមបានបង្ហោះចែកចាយរូបភាពប៉ុន្មានសន្លឹកទៅកាន់សំណាក់ fan fan ដែលកំពុងតែទទួលបានការកោតសរសើរនៅរូបរាងនិងសម្រស់របស់នាងជាមួយការផ្លាស់ប្ដូរស្ទាយថ្មីបែបនេះទន្ទឹមនឹងនេះដែរជាមួយរូបថតដែលបានបង្ហោះនោះជាមួយនឹងការតុបតែងផាត់មុខបានធ្វើលើសម្រស់តារាស្រីរូបនេះមានភាពដូចធ្លោស្រស់ស្អាតជាពិសេសនោះបានធ្វើឲ្យអ្នកនាងមើលទៅក្មេងថែមទៀតមួយកម្រិតគប់សំទៅនឹងការលេងម៉ូតរ៉ូបដែលធ្វើពីសាច់ក្រណាត់សរងកាន់តែមានភាពទាក់ទាញទ្វេដងយ៉ាងណាមិញក្រោយពីបានឃើញបែបនេះបានធ្វើឲ្យមហាជនក៏ដូចជា fan fan របស់តារាស្រីរូបនេះបានបញ្ចេញមតិនៅខាងក្រោមរូបនឹងបានលន់មាត់កោតសរសើរមិនអស់នៃសម្រស់មិនចេះរីងស្ងួតមិនខ្ចីចេះទោះបីមានកូននឹងវ័យកាន់តែជ្រេតែបើនិយាយពីសម្រស់សុខីមនៅតែមានភាពតាក់ទាញជានិច្ចបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទគឺតាក់ទងជាមួយអ្នកនាងខាត់សុខីមបាទលេងមួយឈុតនេះបាទគឺស្លៀកពាក់បាទក្រណាត់បាទដែលមានភាពស្អាតនិងតាក់ទាញចុងចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យបាទលលប់ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទក៏សូមអរគុណសូមជម្រាបលាបាទ